ការផលិតផ្លែខ្នុរដែលមានគុណភាពល្អនិងរសជាតិផ្អែមឆ្ងាញ់ទាមទារការថែទាំដីនិងផ្គត់ផ្គង់ទឹកឲ្យបានត្រឹមត្រូវប៉ុន្តែប្រសិនជាអ្នកមិនបានរៀបចំប្រព័ន្ធទឹកឲ្យបានល្អការគ្រប់គ្រងទឹកនឹងលំបាកដែលបណ្ដាលឲ្យខ្នុរលូតលាស់យឺតមានជំងឺជាពិសេសក្នុងដំណាក់កាលកំពុងលូតលាស់ពេលចេញផ្លែនិងផ្កា Gains Irrigation ដល់សេវាកម្មដំឡើងប្រព័ន្ធស្រោចស្រពទំនើបសម្រាប់ចម្ការខ្នុរក្រុមការងារជំនាញរបស់យើងនឹងសិក្សាពីលក្ខណៈដីនិងអាយុដើមខ្នុរដើម្បីរៀបចំប្រព័ន្ធដែលសមស្របបំផុតយើងប្រើប្រាស់ប្រព័ន្ធក្បាលសាច់បាញ់នគល់ដែលអាចបាញ់ទឹកគ្របដណ្ដប់តំបន់ឫសបានទូលំទូលាយជួយឲ្យដើមស្រូបយកទឹកនិងជីបានល្អបំផុតក្នុងដំណាក់កាលចេញផ្លែនិងផ្កាប្រព័ន្ធរបស់យើងក៏រួមបញ្ចូលឧបករណ៍បញ្ជាស្វ័យប្រវត្តិនិងឧបករណ៍បញ្ចូលជីជួយឲ្យសន្សំសំចៃពេលវេលាកម្លាំងពលកម្មនិងថវិកាបានយ៉ាងច្រើនទាក់ទង Gains Irrigation ថ្ងៃនេះតាមរយៈលេខទូរស័ព្ទឬបណ្ដាញសង្គមរបស់យើងដើម្បីទទួលបានព័ត៌មានបច្ចេកទេសពីការដំឡើងប្រព័ន្ធទឹកទំនើបក្នុងចម្ការខ្នុររបស់លោកអ្នក។